បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះចេញទៅទៀតហើយជាមួយនឹង Honda CB 400 Super 4បងប្អូនណាបាទបងប្រុសគាត់អញ្ជើញមកយកជាមួយទឹកស្លាកលេខហើយតែបងប្អូនមើលជាក់ស្ដែងបងប្អូនណាបាទនិយាយទៅគាត់មកមើលគឺពេញចិត្តស្ដោកតែម្ដងបាទមកទឹកអត់ចាញ់ថ្មីទេបងប្អូនបាទថ្មីគ្រប់កន្លែងបាទមិនថាទឹកថ្នាំដៃចង្គៀងកុងទ័រសញ្ញោសញ្ញាំងអីទេគឺស្បែកកែបអីគឺថ្មីបងប្អូនណាបាទស៊ីម៉ាំងគឺផ្លាស់ប្ដូរថ្មីដែរហ្នឹងគេហៅថាមកទឹកមកទឹកខ្ចីមែនតើបងប្អូនណា បាទឃើញកុងទ័រ00អញ្ចឹងមិនមែនថ្មីទេគឺយើងដូរអាចាស់កវត្តចោលតែម្ដងបាទអញ្ចឹងខាងខ្ញុំតាមមកស្ទើស្ទើគឺខ្ញុំដូរខ្ញុំរៀបឡើងថ្មីស្អាតមកជុំអញ្ចឹងបងប្អូនណាបាទសំបីតែស្បែកកែបក៏យើងដេថ្មីជូនដែរបាទអញ្ចឹងតែបងប្អូនដែលចង់បានបាទម៉ូតូ CB 400មកទឹកខ្ចីបាទមកទឹកស្អាតមកទឹករៀបចំមិនចាញ់ក្រដាសពុនបាទអាចអញ្ជើញមកមើលបានហើយរកការទិញទៅមុននឹងចេញទៅគឺយើងបាទបរិញ្ញាបងប្អូនឬក៏អតិជនក្នុងការថែទាំ check up ប្រើប្រាស់អង្គយ៉ាងទៅតាមស្តង់ដារបាទដើម្បីឲ្យបងប្អូនចេះថែទាំបាទខ្ញុំតូចគឺយើងប្រើប្រាស់ទៅបានយូរអង្វែងបងប្អូនណាបាទអាហ្នឹងសំខាន់ជាងគេលើការថែទាំ check up ហ្នឹងបងប្អូនណាបាទអញ្ចឹងបងប្អូនទិញពីយើងទៅអត់បារម្ភទេហើយយើងមានការធានាម៉ាស៊ីនប្រព័ន្ធភ្លើងចេញពីហាងយើងទៅទៀតបាទគ្រឿងបន្លាស់គឺមានការផ្គត់ផ្គង់បាទរាល់បងប្អូនទិញជិះទៅមានថ្ងៃក្រោយមានការធ្វើការផ្លាស់ប្ដូរគ្រឿងបន្លាស់ខាងយើងមានលក់ហើយលក់ជូនក្នុងបងប្អូនក្នុងតម្លៃរបស់ដុំទេបាទចឹងទិញពីខាងខ្ញុំទៅបងប្អូនទទួលបានដូចជាមួយកញ្ចប់ហ្មងបាទដូចទិញម៉ូតូក្រុមហ៊ុនចឹងបងប្អូនបាទតែបើថាក្រុមហ៊ុនអត់មានលក់ទៅជុះមកទឹកទឹកនេះទេតែខាងយើងមានបាទឯកទេសបាទជាងជំនាញបច្ចេកទេសត្រឹមត្រូវបងប្អូនណាគឺទៀងដំឡើងផ្ទាល់ដៃតែម្ដងបាទចឹងបងប្អូនអត់បារម្ភទេហើយតែបងប្អូនស្រឡាញ់ចង់រំលោះក៏បានបងប្អូនចង់ទិញជាលុយសុទ្ធក៏បានយកម៉ូតូចាស់បានមកវាយដូរថែមថយក៏បានដែរមិនថាម៉ូតូតូចម៉ូតូធំទេបងប្អូនណាវាយដូររំលោះបាទវាយដូរទិញជាលុយសុទ្ធក៏បានឬក៏បងប្អូនបាទមានដើមច្រើនបាទចូលរួមច្រើនខ្វះតិចតួចអាចបង់ផ្ទាល់ជាមួយហាងផ្ទាល់បានទៀតបាទអញ្ចឹងអរគុណច្រើនមែនទែនបងប្រុសបាទសម្រាប់ការជឿជាក់ទុកចិត្តមកកាន់ page ទៅពី22បាទចឹងជូនពរបងហេងហេងសំណាងល្អបាទជាមួយនឹងសមាជិកថ្មីបាទរកស៊ីបាទគោធ្វើការក៏ជោគជ័យបាទលុយចូលច្រើនច្រើន OK អញ្ចឹងសម្រាប់ទីតាំងហាងបងប្អូននៅកែងស្តុបផ្សារដេប៉ូបាទនិយាយរួមទៅគឺនៅកែងស្តុបផ្សារដេប៉ូស្តុប4ជ្រុងនឹងតែម្ដងបងប្អូនណាបាទទល់មុខ ABA តែអត់បាក់ទេរកអត់ឃើញបងប្អូនតាក់តងបង call តាមលេខទូរស័ព្ទ3000លើមកដែល093 085ក៏មាន Telegram ដែរបាទ OK អញ្ចឹងអរគុណច្រើនបាទវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទសូមជម្រាបលា។